ជាជួនអាដាមរន្ត្រីក្រសួងអប់រំយុវជននិងកីឡាអាដាមលោកគន្ទាវអភិបាលខេត្តរាជធានីកន្លងទៅខ្ញុំបានផ្ដល់មតិខ្លះៗជូនទៅអាដាមរន្ត្រីក្រសួងអប់រំពាក់ព័ន្ធជាមួយនឹងបញ្ហាការបើកសាលារៀនឡើងវិញ កន្លងទៅយើងបានបិទសាលារៀនរបស់យើងសម្ដៅការពារចំពោះគ្រូបង្រៀនក៏ដូចជាកុមារាកុមារីសិស្សានុសិស្សរបស់យើងនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសដែលគឺជាការចាំបាច់ដើម្បីនឹងការពារអាយុជីវិតសម្រាប់គ្រូបង្រៀន យុវជនជួននារីនិងកុមាររបស់យើងប៉ុន្តែអាស្រ័យដោយពិនិត្យឃើញថានៅក្នុងទូទាំងប្រទេសរបស់យើងជំងឺ Covid បានឆ្លងដោយដាច់ដោយដុំហើយប្រមូលផ្ដុំនៅតាមទីប្រជុំជនទីក្រុង ទីប្រជុំជនភាគច្រើនហើយតំបន់ជនបទគឺហាក់ដូចជាបានកើតឡើងតិចតួចណាស់ហើយខេត្តខ្លះស្ទើរតែពុំមានទៀតផងប៉ុន្តែសាលាទាំងនោះយើងក៏បានបិទផងដែរដូច្នេះខ្ញុំស្នើឲ្យអាដាម ហុកជួននរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាធ្វើការពិភាក្សាជាមួយនឹងបណ្ដាខេត្តរាជធានីតាមបីកំណត់បើកទីតាំងបើកសាលារៀននៅតាមទីតាំងមួយចំនួនដែលពុំមានជំងឺឆ្លងកើតឡើងយើងកំពុងចាក់វ៉ាក់សាំងសម្រាប់កុមារ នៅយុវវ័យអាយុពី12ឆ្នាំដល់10ឆ្នាំស្ថានភាពចាក់វ៉ាក់សាំងមកដល់ពេលនេះក្នុងចំណោមកុមារនិងយុវវ័យដែលមានអាយុពី12ទៅដល់15ឆ្នាំប្រមាណ2លានអ្នកយើងចាក់បានជាង1លាន500,000អ្នករួចស្រេចទៅហើយបន្ថែមលើនោះ ដោយសង្កេតឃើញថានៅតាមសាលាជនបទរបស់យើងដែលពុំមានការឆ្លងយើងមានលទ្ធភាពបើកនៅសាលារៀននោះដោយមិនរងចាំថាទូទាំងប្រទេសត្រូវតែបើកឬក៏ខេត្តមួយត្រូវតែបើកឬស្រុកមួយត្រូវតែបើកទាំងអស់នោះទេយើងគួរជ្រើសរើសនៅតាមភូមិតាមឃុំ ដែលពុំមានការកើតនៅជាមួយឆ្លងនេះហើយកុមារាកុមារីរបស់យើងបានចូលសិក្សាដោយរក្សានៅគម្លាតសុវត្ថិភាពរក្សានៅវិធានការសុខាភិបាលចាំបាច់ឌីដើម្បីឲ្យកុមារាកុមារីរបស់យើងបានចូលរៀន យើងកំពុងស្ថិតនៅក្នុងស្ថានភាពដ៏លំបាកប្រសិនបើយើងបន្តបិទតទៅទៀតដោយមិនបានពិនិត្យមិនបានញែករវាងកន្លែងដែលឆ្លងនិងកន្លែងដែលមិនឆ្លងនឹងអាចនាំទៅដល់សិស្សបោះបង់ចោលសាលារៀនឬអាចឈានទៅដល់សិស្សភ្លេចអក្សរជាដើម យ៉ាងទៀតទោះបីជាយើងបង្កើតការរៀនពីចម្ងាយតើហៅថារៀនតាមអនឡាញនោះប៉ុន្តែជនបទរបស់យើងកុមារក្រីក្ររបស់យើងពុំមានលទ្ធភាពនិងពុំមានអ៊ីនធឺណិតនៅតាមសាលារៀននោះទេដូច្នេះហើយបានជាខ្ញុំស្នើឲ្យអាដាមរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាពិភាក្សាជាមួយអាដាម ទូកន្ទាវអបាខេត្តរាជធានី ធ្វើការពិនិត្យ
ដើម្បីនឹងជ្រើសរើសសាលាដែលត្រូវបើកឲ្យរៀនទាំងថ្នាក់បឋមសិក្សានិងមធ្យមសិក្សាកម្រិត1កម្រិត2នៅតាមជនបទដែលពុំមានការឆ្លងដោយត្រូវអនុវត្តនៅវិធានការសុខាភិបាលសម្រាប់កន្លែងទីប្រជុំជន ដែលមានការឆ្លងឬមានការឆ្លងតិចយើងអាចអនុញ្ញាតពិនិត្យឲ្យមានការរៀនទៅបន្តទៅតាមអនឡាញឬរៀនទៅតាមស្ថានភាពគួរសមរវាងការរៀនដោយផ្ទាល់ដោយរក្សានៅគម្លាតសុវត្ថិភាពនិងការរៀន តាមបែបចម្រុះដែលវិស័យនេះផ្នែកនេះខ្ញុំបកស្រាយទៅលើបញ្ហាប្រជាទេសនោះទេតែសារនៅទីក្រុងនិងទីប្រជុំជនមានលទ្ធភាពច្រើនដែលមានអ៊ីនធឺណិតអាចរៀនសូត្របានយើងអាចគូផ្សំគ្នារវាងកន្លែងដែលឆ្លងតិចហើយនៅពេលដែលកុមារាកុមារីយុវវ័យរបស់យើង បានចាក់វ៉ាក់សាំងគ្រប់គ្រាន់ហើយនោះយើងអាចឈានទៅដល់ការបើកសាលារៀនរបស់យើងឡើងវិញហើយការបើកនេះតែត្រូវធានានៅសុវត្ថិភាពគម្លាតសុវត្ថិភាពនិងវិធានការសុខាភិបាលដែលយើងត្រូវខិតខំដោះស្រាយបញ្ហានេះហើយកន្លែងដែលមានការឆ្លងច្រើនក៏សូមបន្តការរៀនទៅតាម អនឡាញការរៀនពីចម្ងាយខ្ញុំស្នើឲ្យរកគ្រប់វិធានការដើម្បីឲ្យសិស្សបានរៀនដោយបើកសាលាតលរៀនដោយតលដោយសម្ដៅឆ្ពោះទៅរកជនបទដែលពុំមានជំងឺឆ្លងនិងការបើកដែលរៀនមានលក្ខណៈចម្រុះនៅតំបន់ដែលមានការឆ្លងតិចហើយមានចាក់ការចាក់វ៉ាក់សាំង គ្រប់គ្រាន់យើងមានអ្នកចាក់វ៉ាក់សាំងតែតាមស្ថិតិដែលទទួលបានពីខេត្តបណ្ដាខេត្តចំនួនមនុស្សដែលត្រូវចាក់វ៉ាក់សាំងមានរហូតទៅដល់ 12,660,497 នាក់ដែលក្នុងនោះបែងចែកជាមនុស្សអាយុ 18 ឆ្នាំឡើង ចំនួន 10,663,512 នាក់និងកុមារាកុមារីនិងយុវវ័យរបស់យើងចំនួន 2,029,985 នាក់ដែលជាស្ថិតិខេត្តផ្ដាល់ឲ្យឥឡូវកុមាររបស់យើងបានចាក់វ៉ាក់សាំងប្រមាណជា 7 លានកន្លះរួចស្រេចទៅហើយ គិតត្រឹមថ្ងៃទី 29 យើងចាក់បាន 1,453,021 នាក់ស្មើនឹង 71.58% មិនយូរប៉ុន្មានគឺសិស្សរបស់យើងនឹងទទួលបានទាំងដុសទី 1 និងដុសទី 2 តែពួកគេអាចមានភាពសាំជាមួយនឹងវ៉ាក់សាំង គ្រូបង្រៀនរបស់យើងក៏ទទួលបាននៅវ៉ាក់សាំងគ្រប់គ្រាន់ទាំងដុសទី 2 ដុសទី 1 ដុសទី 2 ហើយនឹងដុសជំរុញទៀតផងខ្ញុំគិតថាសាលារៀននៅជនបទសូម្បីតែបឋមសិក្សាក៏យើងអាចដែលឲ្យក្មេងមិនតាន់ដល់អាយុ 12 ឆ្នាំក៏អាចចូលរៀនបានដែរព្រោះនៅទីនោះពុំមានការឆ្លងជំងឺទេ ខ្ញុំសូមស្នើឲ្យមានការគិតគូរតាមរបៀបបត់បែនហើយអនុវត្តតាមការជាក់ស្ដែងនៅតាមខេត្តនីមួយៗកន្លែងណាមានលទ្ធភាពបើកបានគឺបើកកន្លែងណាដែលពុំមានលទ្ធភាពបើកគឺយើងឲ្យរៀនតាមហើយរៀនពីចម្ងាយកន្លែងណាមានលទ្ធភាពអាចបើកឲ្យមានការរៀនបែបចម្រុះរវាងការរៀនទៅផ្ទាល់និងការរៀនពីចម្ងាយក៏សូមពិនិត្យអបិនដូចនោះទេ
យើងនឹងស្ថិតនៅក្នុងស្ថានភាពមួយបាត់បង់ឱកាសសម្រាប់កុមារយុវវ័យនិងយុវជនរបស់យើងភាពសំបាននឹងកំពុងកើតនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលរាជធានីភ្នំពេញកើតឆ្លងមានចំនួនធ្លាក់ចុះហើយអ្នកដែលបានឆ្លងក៏មិនមានមិននាំទៅដល់ជំងឺធ្ងន់ធ្ងរនោះទេអត្រាស្លាប់ក៏មានការថយចុះដូច្នេះចំណុចនេះគឺជាចំណុចវិជ្ជមានមួយសម្រាប់ការបើកឡើងវិញនៅសង្គមសេដ្ឋកិច្ចនៅទូទាំងប្រទេសហើយក្នុងនោះក៏មានវិស័យអប់រំរបស់យើងផងដែរដូច្នេះហើយខ្ញុំសូមឲ្យអាដាមរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាដឹកនាំការពិភាក្សាលើបញ្ហានេះឲ្យបានវត្តជាប់ដើម្បីឈានទៅបើកសាលារៀនឡើងវិញហើយបំផុតបើកសាលារៀននៅតំបន់ដែលមានពុំមានជំងឺឆ្លងជាពិសេសគឺនៅជនបទដើម្បីជៀសវាងនៅកុមារជនបទរបស់យើងខ្លាយទៅជាជនរួគ្រោះពីជំងឺ Covid ក្នុងពេលដែលជនបទពុំមាន Covid ដូចនៅទីក្រុងទីប្រជុំជននោះទេយើងត្រូវអនុវត្តនៅភាពឆ្លៀសវៃនិងបត់បែនទន់ភ្លន់និងគ្រប់គ្រងសភាពការឲ្យបានដើម្បីយើងពន្លឿនទៅដល់ការអភិវឌ្ឍប្រទេសជាតិជាពិសេសជំរុញការបណ្ដុះបណ្ដាលធនធានមនុស្សបើមិនដូច្នោះទេកុមាររបស់យើងនឹងបោះបង់ចោលសាលារៀនហើយក៏អាចឈានទៅដល់ការភ្លេចអក្សរក្នុងពេលដែលពួកគេមិនបានរៀនរອບទាំងការរៀនពីចម្ការផងដែរដោយសារតែស្ថានភាពជនបទពុំមានអ៊ីនធឺណិតនិងពុំមានលទ្ធភាពគ្រប់គ្រាន់ដើម្បីនឹងទទួលបាននៅការរៀនតាមអនឡាញនោះទេសូមអាយដាមលោកជំទាវធ្វើការពិនិត្យដោះស្រាយបញ្ហានេះហើយលើកជាសំណើដើម្បីស្នើសុំយោបល់សម្រាប់ជាផ្លូវការតាមក្រោយមកដល់រូបខ្ញុំសូមអរគុណ